ានកូនបកង1 2000ទំហំវាប៉ុនកូនដៃប្រវែង6សង់ទីម៉ែត្រនៅបកងតកូនបកងទីទីគេមកយកអពន់ក្បាលតើមិនបាត់ស្កូតផងនេះបន្តិចមកបាត់ដបងនេះអីចឹង